សម្បត្តិទី1របស់ពលដល់ពួកកូរិនថូសជំពូក1សម្បត្តិពលខ្ញុំជាអ្នកដែលព្រះយេស៊ូវគ្រីស្ទបានហៅមកធ្វើជាសាវករបស់ទ្រង់តាមបំណងព្រះハរតីព្រះព្រមទាំងសូស្ថេនជាពួកបងប្អូនផ្ញើមកពួកជំនុំនៃព្រះនៅក្រុងកូរិនថូសជាពួកអ្នកដែលបានញែកចេញជាបរិសុទ្ធក្នុងព្រះគ្រីស្ទយេស៊ូវព្រមទាំងហៅមកធ្វើជាពួកបរិសុទ្ធជាមួយនឹងអស់អ្នកនៅគ្រប់ទីកន្លែងដែលអំពាវនាវដល់ព្រះនាមនៃព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាគឺនៃគេនិងយើងផងសូមឲ្យអ្នករាល់គ្នាបានប្រកបដោយនូវព្រះគុណនៃសេចក្តីសុខសាន្តអំពីព្រះដ៏ជាប្រវត្តិបិតានៃយើងរាល់គ្នានិងពីព្រះអម្ចាស់យេស៊ូវគ្រីស្ទផងខ្ញុំអរព្រះគុណដល់ព្រះនៃខ្ញុំអំពីដំណើរអ្នករាល់គ្នាជាដរាបដោយព្រោះព្រះគុណនៃព្រះដែលបានផ្ដល់មកអ្នករាល់គ្នាក្នុងព្រះគ្រីស្ទយេស៊ូវព្រោះអ្នករាល់គ្នាបានចម្រើនឡើងគ្រប់ជំពូកដោយសារទ្រង់គឺក្នុងគ្រប់ទាំងពាក្យសម្ដីនិងចំណេះទាំងអស់ដែរតាមដែលសេចក្តីបន្ទាល់ពីព្រះគ្រីស្ទបានបញ្ជាក់ក្នុងពួកអ្នករាល់គ្នាដល់ម្លេះបានជាអ្នករាល់គ្នាមិនចាញ់គេខាងឯអំណោយទានណាមួយឡើយទាំងចាំតម្រង់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាលេចមកផងដែលទ្រង់នឹងតាំងអ្នករាល់គ្នាឲ្យខ្ជាប់ខ្ជួនដរាបដល់ចុងបំផុតឲ្យបានឥតកន្លែងបន្ទោសបានក្នុងថ្ងៃនៃព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងឯព្រះដែលបានហៅអ្នករាល់គ្នាមកឲ្យមានសេចក្តីប្រកបនឹងព្រះច្បាប់ត្រាស់ទ្រង់គឺព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងនោះទ្រង់ស្មោះត្រង់ឥឡូវនេះបងប្អូនអើយខ្ញុំទូន្មានដល់អ្នករាល់គ្នាដែលនៅព្រះនាមព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងថាចូលនិយាយសេចក្តីដដែលទាំងអស់គ្នាកុំឲ្យមានសេចក្តីបាក់បែកក្នុងពួកអ្នករាល់គ្នាឡើយត្រូវឲ្យបានរួបរងគ្នាដោយមានចិត្តមានគំនិតតែមួយវិញអោះបងប្អូនអើយពីព្រោះមានពួកអ្នកផ្ទះនាងក្លូអេបានប្រាប់ខ្ញុំពីដំណើរអ្នករាល់គ្នាថាតែងតែមានសេចក្តីឆ្លុះប្រកែកក្នុងពួកអ្នករាល់គ្នាគឺថាអ្នករាល់គ្នានីមួយៗប្រកាន់ថាខ្លួនជាសិស្សរបស់ពូលជារបស់អាប់ឡូសជារបស់អេផាសឬជារបស់ព្រះគ្រីស្ទដូច្នេះតើព្រះគ្រីស្ទបានបាក់បែកឬអីតើពូលត្រូវឆ្កាងចំនួនអ្នករាល់គ្នាឬអីតើអ្នករាល់គ្នាបានទទួលបុណ្យជ្រមុជដែលនៅឈ្មោះពូលឬអីខ្ញុំអរព្រះគុណដល់ព្រះថាខ្ញុំមិនបានធ្វើបុណ្យជ្រមុជឲ្យអ្នកណាមួយក្នុងពួកអ្នករាល់គ្នាទេបានធ្វើឲ្យតែគ្រីស្ទពូលនិងកៃយ៉ូសប៉ុណ្ណោះដើម្បីកុំឲ្យមានអ្នកណាប្រកាន់ថាខ្ញុំបានធ្វើបុណ្យជ្រមុជដែលនៅឈ្មោះខ្ញុំនោះឡើយខ្ញុំក៏បានធ្វើបុណ្យជ្រមុជឲ្យពួកអ្នកផ្ទះស្តេផានីសដែរតែឯមនុស្សឯទៀតខ្ញុំមិនដឹងជាបានធ្វើបុណ្យជ្រមុជឲ្យអ្នកណាទេបិទព្រះគ្រីស្ទមិនបានចាត់ខ្ញុំឲ្យមកធ្វើបុណ្យជ្រមុជទឹកទេគឺឲ្យមកផ្សាយដំណឹងល្អប៉ុណ្ណោះតែមិនមែនដោយពាក្យឧត្តមឧត្តមឡើយក្រែងឈើឆ្កាងនៃព្រះគ្រីស្ទទៅជាអាសាឥតការវិញបិទដំណឹងពីឈើឆ្កាងនោះជាសេចក្តីចំគួតដល់អស់អ្នកដែលកំពុងតែវិនាសតែជាប្រជាស្ដានៃព្រះដែលយើងរស់គ្នាដែលកំពុងតែបានសង្គ្រោះវិញព្រោះមានសេចក្តីចែងទុកមកថាអញនឹងបំផ្លាញប្រាជ្ញារបស់ពួកអ្នកប្រាជ្ញហើយនឹងលើកចំណេះរបស់ពួកអ្នកដែលចេះចោលចេញតើអ្នកប្រាជ្ញនៅឯណាតើអាចារ្យនៅឯណាហើយអ្នកដេញដោលនៃសម័យនេះនៅឯណាព្រះទ្រង់បានធ្វើឲ្យប្រាជ្ញារបស់លោកីនេះទៅជាសេចក្តីល្ងងល្ងើវិញទេតើត្បិតដោយព្រោះព្រះទ្រង់បានសម្រេចតាមប្រាជ្ញានៃទ្រង់ថាមនុស្សលោកនឹងរកស្គាល់ព្រះដោយអាប្រាជ្ញាខ្លួនមិនបានទេបានជាទ្រង់សពប្រហារតីនឹងជួយសង្គ្រោះដល់អ្នកដែលជឿដោយសារសេចក្តីល្ងងល្ងើវិញគឺជាការប្រកាសដំណឹងល្អពីព្រោះសាសយូដាគេចង់ឃើញផុសតាំងហើយសាសក្រិចគេស្វែងរកប្រាជ្ញាតែយើងខ្ញុំប្រកាសប្រាប់ពីព្រះគ្រីស្ទដែលទ្រង់ត្រូវឆ្កាងវិញជាហេតុនាំឲ្យរវិតចិត្តដល់សាសយូដានិងជាសេចក្តីល្ងងល្ងើដល់សាសក្រិចតែព្រះគ្រីស្ទទ្រង់ជាប្រជាស្ដាហើយជាប្រាជ្ញាដល់ព្រះវិញដល់អស់អ្នកដែលទ្រង់ហៅទាំងសាសយូដាហើយនិងសាសក្រិចផងត្បិតសេចក្តីល្ងងល្ងើរបស់ព្រះនោះមានប្រាជ្ញាលើសជាងមនុស្សហើយសេចក្តីកំសោយរបស់ព្រះក៏មានកម្លាំងលើសជាងមនុស្សដែរអោបងប្អូនអើយអ្នករាល់គ្នាឃើញថាក្នុងពួកអ្នកដែលទ្រង់បានហៅមិនសូវមានអ្នកប្រាជ្ញច្រើនខាងឯសច្ចាមឬច្រើនអ្នកមានអំណាចនិងច្រើនអ្នកដែលមានត្រកូលខ្ពស់នោះទេព្រះទ្រង់បានរើសពួកល្ងងល្ងើនៅលោកីយ៍នេះដើម្បីនឹងធ្វើឲ្យអ្នកប្រាជ្ញមានសេចក្តីខ្មាស់វិញទ្រង់បានរើសពួកកំសោយនៅលោកីយ៍នេះដើម្បីធ្វើឲ្យពួកអ្នកខ្លាំងពូកែមានសេចក្តីខ្មាស់ហើយទ្រង់បានរើសអ្នកទៀបថោកនៅលោកីយ៍នេះនិងពួកអ្នកដែលគេមើលងាយព្រមទាំងរបស់ដែលគ្មានផងដើម្បីនឹងលើកចោលរបស់ដែលមានចេញប្រយោជន៍កុំឲ្យមនុស្សណាបានអួតខ្លួននៅចំពោះព្រះឡើយតែដោយសារព្រះ
នោះអ្នករាល់គ្នានៅក្នុងព្រះគ្រីស្ទយេស៊ូវដែលទ្រង់បានតាំងឡើងទុកជាប្រាជ្ញាដែលមកពីព្រះហើយជាសេចក្តីសុចរិតសេចក្តីបរិសុទ្ធនិងសេចក្តីប្រោះលោះដល់យើងផងដើម្បីឲ្យបានត្រូវនឹងសេចក្តីដែលចែងទុកមកថាអ្នកណាដែលអួតត្រូវអួតតែពីព្រះអង្គម្ចាស់ប៉ុណ្ណោះជំពូក2រាជឲ្យខ្ញុំបងប្អូនអើយកាលខ្ញុំបានមកឯអ្នករាល់គ្នានោះមិនបានមកដោយប្រាវោហាឬប្រាជ្ញាដ៏ឧត្តមដើម្បីនឹងប្រាប់សេចក្តីបន្ទាល់ពីព្រះដល់អ្នករាល់គ្នាទេត្បិតខ្ញុំបានផ្ដាច់ចិត្តថានៅក្នុងពួកអ្នករាល់គ្នានោះខ្ញុំមិនព្រមស្គាល់រឿងអ្វីទៀតក្រៅពីព្រះយេស៊ូវគ្រីស្ទទេហើយគឺដែលទ្រង់ត្រូវឆ្កាងផងខ្ញុំក៏បាននៅជាមួយនឹងអ្នករាល់គ្នាទាំងមានសេចក្តីកំសោយផិតភ័យហើយញាប់ញ័រជាច្រើនដែរឯពាក្យសម្ដីនិងវោហារអធិប្បាយរបស់ខ្ញុំក៏មិនមែនដោយពាក្យឧត្តមឧត្តមដែលពួកពូកែបញ្ចុះបញ្ចោលនោះដែរគឺដោយការសម្ដែងចេញជាព្រះវិញ្ញាណនិងប្រជាស្ដានៃព្រះទេតាដើម្បីកុំឲ្យសេចក្តីជំនឿរបស់អ្នករាល់គ្នាបានតាំងនៅដោយប្រាជ្ញារបស់មនុស្សឡើយគឺដោយប្រជាស្ដានៃព្រះវិញប៉ុន្តែនៅក្នុងចំណោមមនុស្សគ្រប់លក្ខនោះយើងខ្ញុំក៏និយាយតាមប្រាជ្ញាដែរតែមិនមែនតាមប្រាជ្ញារបស់លោកីនេះឬរបស់ពួកចវាយនៅលោកីនេះដែលត្រូវសាបសូន្យនោះទេគឺនិយាយតាមតែប្រាជ្ញានៃព្រះវិញជាសេចក្តីអាចកំបាំងដល់លក្ខទុកដែលព្រះបានគិតគូរតាំងពីមុនអស់ទាំងកលសម្រាប់ជាសិរីល្អដល់យើងរាល់គ្នាគ្មានចវាយណាក្នុងលោកីនេះបានស្គាល់សេចក្តីអាចកំបាំងនោះឡើយបើបានស្គាល់នោះគេមិនបានឆ្កាងព្រះអម្ចាស់ដ៏មានសិរីទេដូចមានសេចក្តីចែកទុកមកថាសេចក្តីដែលភ្នែកមិនដែលឃើញត្រចៀកមិនដែលឮហើយចិត្តនឹកមិនដែលដល់គឺសេចក្តីនោះឯងដែលព្រះបានរៀបចំទុកសម្រាប់ពួកអ្នកដែលស្រឡាញ់ទ្រង់ព្រះទ្រង់បានសម្ដែងឲ្យយើងរាល់គ្នាឃើញសេចក្តីទាំងនោះដោយសារព្រះវិញ្ញាណទ្រង់ត្បិតព្រះវិញ្ញាណនៃទ្រង់ស្ទង់មើលគ្រប់ទាំងអស់ព្រមទាំងសេចក្តីជ្រាលជ្រៅនៃព្រះដែរត្បិតបើមិនមែនជាវិញ្ញាណដែលនៅក្នុងខ្លួនមនុស្សទេនោះតើមានអ្វីនៅស្គាល់សន្តានមនុស្សនោះបានហើយបើមិនមែនជាព្រះវិញ្ញាណនៃព្រះនោះក៏គ្មានអ្នកណាស្គាល់សន្តានព្រះបានដែរឯយើងរាល់គ្នាយើងមិនបានទទួលវិញ្ញាណរបស់លោកីទេគឺទទួលព្រះវិញ្ញាណដែលមកពីព្រះវិញដើម្បីឲ្យបានស្គាល់អស់ទាំងព្រះគុណដែលព្រះបានផ្ដល់មកយើងហើយយើងក៏និយាយនឹងសេចក្តីទាំងនោះឯងមិនមែនដោយពាក្យសម្ដីដែលប្រាជ្ញាមនុស្សបានបង្រៀនទេគឺដោយពាក្យសម្ដីដែលព្រះវិញ្ញាណបង្រៀនវិញព្រមទាំងផ្ទឹមពន្យល់សេចក្តីខាងឯវិញ្ញាណដោយសារសេចក្តីខាងឯវិញ្ញាណផងប៉ុន្តែមនុស្សខាងសច្ឈាមគេមិនទទួលសេចក្តីខាងឯព្រះវិញ្ញាណនៃព្រះទេពីព្រោះជាសេចក្តីល្ងងល្ងើដល់គេក៏រកស្គាល់មិនបានដែរត្បិតត្រង់ឯសេចក្តីទាំងនោះត្រូវពិចារណាយល់ខាងវិញ្ញាណវិញឯមនុស្សខាងវិញ្ញាណវិញគេពិចារណាយល់គ្រប់ទាំងអស់បានតែមិនត្រូវអ្នកណាពិចារណាខ្លួនឡើយត្បិតតើអ្នកណាបានស្គាល់គំនិតនៃព្រះអម្ចាស់តើអ្នកណានឹងបង្រៀនត្រង់បានតែយើងរាល់គ្នាមានគំនិតជារបស់ផងព្រះគ្រីស្ទវិញជំពូក3ឯខ្ញុំបងប្អូនអើយខ្ញុំពុំអាចនិយាយនឹងអ្នករាល់គ្នាដូចនឹងមនុស្សខាងឯវិញ្ញាណបានទេត្រូវតែនិយាយដូចនឹងមនុស្សខាងឯសាច់ឈាមវិញគឺដូចជានិយាយនឹងកូនខ្ចីក្នុងព្រះគ្រីស្ទខ្ញុំបានឲ្យទឹកដោះមកអ្នករាល់គ្នាផឹកមិនបានឲ្យសាច់បរិភោគទេត្បិតកាលណាអ្នករាល់គ្នាពុំអាចនឹងបរិភោគបានហើយឥឡូវនេះក៏មិនទាន់បានដែរត្បិតកាលនោះអ្នករាល់គ្នាពុំអាចនឹងបរិភោគបានហើយឥឡូវនេះក៏មិនទាន់បានដែរដែលព្រោះអ្នករាល់គ្នានៅតែខាងសាច់ឈាមនៅឡើយត្បិតដែលមានសេចក្តីឈ្នានីឆ្លោះប្រកែកនឹងបាក់បែកគ្នាក្នុងពួកអ្នករាល់គ្នានោះតើមិននៅខាងសាច់ឈាមហើយដើរតាមបែបមនុស្សលោកទេឬអីគឺការដែលម្នាក់ប្រកាន់ថាខ្លួនជាសិស្សរបស់ពូលហើយម្នាក់ទៀតថាខ្លួនជារបស់អាប់ឡុកនោះតើមិនមែននៅខាងសាច់ឈាមទេឬអីដូច្នេះតើពូលជាអ្វីឬអាប់ឡុកជាអ្វីគឺគ្រាន់តែជាអ្នកបម្រើដែលនាំឲ្យអ្នករាល់គ្នាជឿតាមដែលព្រះអម្ចាស់បានប្រទានមកគ្រប់គ្នាតែប៉ុណ្ណោះទេតើខ្ញុំបានសាបព្រោះអាប់ឡុកជាអ្នកស្រោចតែដែលបានដោះឡើងនោះគឺព្រះបានធ្វើវិញហេតុនោះបានជាអ្នកដែលសាបព្រោះនិងអ្នកដែលស្រោចនោះមិនមែនជាអ្វីទេស្រាច់ហើយនឹងព្រះដែលធ្វើឲ្យដោះវិញទេតើឯអ្នកដែលសាបព្រោះនៅអ្នកដែលស្រោចនោះដូចគ្នាទេហើយក្នុងអ្នកនីមួយនីមួយនោះនឹងបានរង្វាន់តាមការដែលខ្លួនធ្វើត្បិតយើងរាល់គ្នាជាអ្នកធ្វើការជាមួយនឹងព្រះឯអ្នករាល់គ្នាជាស្រែដែលព្រះទ្រង់ព្យួរហើយជាផ្ទះដែលព្រះទ្រង់ធ្វើខ្ញុំបានដាំជើងជញ្ជាំងដូចជាមេជាងផ្ទះដ៏ចំណានតាមព្រះគុណដែលព្រះបានប្រទានមកខ្ញុំ
มิมเนติจินเนซองปีเลอร์ปันตายตรึกอัมมนุประหยัดเรื่องคลุนอัมปีแบบนาได้ซองปีเลอร์จึงหนุ่มตบัดขมิ้นอันนาอาจหนึ่งดำจึงจินจังนาบเซิงติดกระปีจึงได้บาดดำรุ่ยท้ายนุ่มบานเตคือจีประเยซูกรีบ้านแนนายกเมียประตบงเชอร์สบายหรือสลักดำใบหนึ่งเถื่อไปเลื้อจึงจินจังนี่นุก้าได้แนรอคเนเถื่อหนึ่งเล็กมอกไอเคินบัดไงนุนักบังฮันปิกาโนอย่างชบาหลวปรุกาโนนักสำนักจังมอกดอยซาเพลิงหายเพลิงนักสะเมอก้าได้หนีมวยหนีมวยเถื่อไอดังจีอย่างนาบักก้าได้แนนาซ่องลังบ้านชอบเนยแนนุนักบ้านรังวอนบักก้าได้แนนาเถื่อตรีเฉะแนนุนักตรีขานเวงใต้คลื่นแนนุยังบ้านรูดแบบโดยจิตดากัดเพลิงตาแนรอกนี้มันดังเทหรือไอถ้าครูแนรอกนี้จิพระวิเฮในเปรียหายถ้าพระวิญญาณในเปรียตรงสันทัดขนุนแนรอกนี้บ้านแนนับบังคอยพระวิเฮในเปรียนึกเปรียนึกเฟื่อไอแนนุตรายโคดได้ตบัดพระวิเฮในเปรียจิวัตโทดบริสุทธิ์คือจิครูแนรอกนี้ในไอกรมอ้อยแนนับบัญชาตครูนลายบ้านแนนับขนมปุ่นแนรอกนี้สมานถ้าครูนไม่ปริญญาขนมโลกไก่นี้ตรายไอแนนุตรับจิลงงลงเอวิงดำไม่อาเมียนปริญญาลางปีปลัวปริญญาระบาดโลกไก่นี้จีสึกได้ละงูละเงอในจนปูเปรียบัดเมสึกได้ใจทุกหมกทาพระตรงจับปูเนปรายโดยสาคิดเข้าระบาดลุ่นเกยหาเมียนบัดมวยเตี้ยทาพระอเมจ่าตรงจีบกำนัดในปูเนปรายท่าจีอัดประหยัดแตงออกดชนะกำอ้อยเนนาอุดปีมนุลายบัดกรุบแตงออกจีระบาดพ้องเนรอกนี้ตัวแตงปอลหรืออัปโปลเกียพาโลกไกชีวิตสึกได้สลับระบบในจุมนอนสับไงหรือแต่หมกกระไดนุสับแต่ชื่อระบบพ้องในรอกนี้แต่งออกใต้ไอในรอกนี้ชื่อระบบพ้องแปลกกระหิบเวงหายแปลกกระตรู้ชื่อระบบเปรีย